ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ចាប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងជាអនុប្រធានសាលារៀនដបភ្នំពេញចាលោកហមបិញសែបានប្រកាសសាលក្រមដោយសម្រេចចាទី1ឈ្មោះលោកឡៃវណ្ណៈចាឲ្យជាប់ពន្ធនាគារ13ឆ្នាំចំណែកទី2គឺលោកឡៃណារិតជាប់ពន្ធនាគារចាគឺ10ឆ្នាំពីបទឃាតកម្មតាមបញ្ញត្តិមាត្រា199នៃក្រមព្រហ្មទណ្ឌឈ្មោះចាម៉ែនសម័យនិងចឹមវុតចាឲ្យជាប់ពន្ធនាគារក្នុងម្នាក់ៗ2ឆ្នាំពីបទទម្លាក់ចាជាស្រ័យចាពីបទលាក់បំបាំងតម្រុយតាមបញ្ញត្តិមាត្រា532នៃក្រមព្រហ្មទណ្ឌចាសាលក្រមផ្ដន់ទាទោសនេះក៏បានបើកសិទ្ធប្តឹងទាស់តាមកំណត់ច្បាប់ការប្រកាសសាលក្រមរបស់ប្រធានក្រុមប្រឹក្សាជំនុំជម្រះនេះធ្វើឡើងចានៅព្រឹកចាថ្ងៃទី2ខែកញ្ញាឆ្នាំ2019នេះចានៅចំពោះមុខចាជនជាប់ចោទទាំង4នាក់ចាសូមជម្រាបផងដែរថាជនរងគ្រោះឈ្មោះជេវសុវត្ថនាត្រូវគេប្រទេសឃើញស្លាប់ដោយក្នុងស្ថានភាពចងកនៅក្នុងបន្ទប់ចារបស់នាងផ្ទាល់គឺនៅក្នុងផ្ទះជួលដ៏ធំមួយដែលលោកឡៃវណ្ណៈជាអ្នកជួលឲ្យនៅក្នុងចាស់ផ្សារតាកៅសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកៅកាលពីល្ងាចថ្ងៃទី26ខែមករាឆ្នាំ2018កន្លងទៅនេះចាភ្លាមភ្លាមករណីហេតុកម្មនេះត្រូវសមត្ថកិច្ចសន្និដ្ឋានថាជារឿងអត្តឃាតចាប៉ុន្តែទន្ទឹមនឹងនោះគឺមិនមែនទេព្រោះតែវិបត្តិស្នេហាចាប៉ុន្តែដល់ពេលការស្រាវជ្រាវដូចជាបំបាយសំណុំរឿងទៅទើបដឹងថាចាករណីនេះគឺជាករណីចាឃាតកម្មចាដោយអ្នកបញ្ជានិងមានការរៀបចំសម្លាប់ជនរងគ្រោះតែម្ដងចាក្រោយពីបើកការស៊ើបអង្កេតសមត្ថកិច្ចជំនាញបានខុតខ្លួនក្រុមជនជាប់ចោទទាំង4នាក់ខាងលើបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់ចានិយាយទៅទីតងព័ត៌មាននេះគឺចារយៈពេល1ឆ្នាំហើយចាឥឡូវយើងមកបាច់សំណុំរឿងនឹងបានចឹងសម្រាប់លោកកាតុងចាលោកមានជាអ្វីសម្រាប់ការចូលរួមដែរចាបាទខ្ញុំនៅចាំបានថានៅពេលដែលកើតរឿងបាទស្លាប់នាងចៅវឌ្ឍនានេះគឺថាមហាជនបានដាក់ការសង្ស័យច្រើនណាស់បាទថាជាអំពើឃាតកម្មបាទហើយមិនមែនជាករណីអត្តឃាតទេបាទអញ្ចឹងមានមហាជនជាច្រើនបាទនាំគ្នាបញ្ចេញនៅការយល់ឃើញរបស់ខ្លួនថារឿងនេះគឺជារឿងដែលហាក់ដូចជាមានការសង្ស័យថាពាក់ព័ន្ធជាមួយនឹងលោកអភិបាលខេត្តតាកែវបាទគឺលោកឡៃវណ្ណៈជាមួយនឹងគូកនបាទឈ្មោះថាឡៃណារិតនេះគឺពាក់ព័ន្ធទៅនឹងអំពើឃាតកម្មច្រើនជាងអត្តឃាតដូច្នេះហើយបានជាមួយរយៈក្រោយមកគឺក្រោមការសង្កេតនិងពិនិត្យតាមដានបាទបន្តបាទលើករណីនាងចៅវឌ្ឍនាដែលស្លាប់នេះគឺតុលាការជាចុងក្រោយគឺបានប្រកាសសាលក្រមថានេះគឺជាអំពើឃាតកម្មបាទដែលប្រព្រឹត្តទៅដោយជនដៃដល់បាទឈ្មោះឡៃវណ្ណៈនិងគូកនឈ្មោះឡៃណារិតនេះបាទដូច្នេះហើយបានតុលាការសម្រេចផ្ដន្ទាទោសបាទជាប់ពន្ធនាគារ13ឆ្នាំសម្រាប់លោកឡៃវណ្ណៈហើយសម្រាប់លោកឡៃណារិតនោះគឺ10ឆ្នាំបាទពីរនាក់នេះអញ្ចឹងយើងចាំមើលថាតើជនជាប់ចោទបាទនឹងតតាំងក្តីទៅឧទ្ធរទៀតឬមួយយ៉ាងណាបាទពីព្រោះរឿងនេះប្រសិនបើជនជាប់ចោទគិតថាជារឿងអយុត្តិធម៌ជាការបំផ្លើបំភ្លៃដែលខ្លួនមិនបានសម្លាប់នាងចៅវឌ្ឍនាហើយត្រូវបានគេចាប់ដាក់ទោសបាទដាក់ពន្ធនាគារបែបនេះនឹងតតាំងក្តីជាបន្តទៀតឬយ៉ាងណាទេបាទកញ្ញាសុធាវីនៅចាំបានទេថានៅពេលដែលនាងចៅវឌ្ឍនាស្លាប់ភ្លាមភ្លាមនោះបាទតើកញ្ញាសុធាវីឃើញថាមហាជនអីគេយល់យ៉ាងម៉េចខ្លះទៅចានិយាយរួមគឺមានទាំងមតិដូចបានជម្រាបជូនអញ្ចឹងចាមតិមួយចំនួនក៏គាត់ថាជាឃាតកម្មមែនចាជាគេហៅថាការសម្លាប់ខ្លួនឯងណាជាអត្តឃាតណាតែមតិមួយចំនួនក៏គាត់មាននៅការសង្ស័យអញ្ចឹងគាត់ថាមានការបញ្ចេញមតិយោបល់នឹងច្រើនចាពីមហាជនយើងហើយរយៈពេលពេញមួយឆ្នាំតែម្ដងចាអញ្ចឹងដល់ពេលឥឡូវនេះចាយើងមានការបានដឹងជ្រាបជាព័ត៌មានទាំងអស់គ្នាចាសម្រាប់ការសម្រេចចាគេហៅថាផ្ដន់ទីតុកណាចាអញ្ចឹងនៅពេលក្រោយតើនឹងមានហេតុការណ៍យ៉ាងណាទៀតចាសូមទស្សនិកជនចាតាមដានទាំងអស់គ្នាចាបាទកញ្ញាសុធាវីសួរលម្អិតបន្តិចថាតើអាចដឹងថាមូលហេតុអ្វីទេដែលនាំឲ្យមានការសម្លាប់
nhưng treo vật nào đi đòi xa tại mua là hết ấy để ai nhưng anh giấy ban khá thích nên không cần phải thi sai nữa bạn cha gì tới dương không em chỉ là sạc bò đầm miến cha dương nên khi em kết hai cứ mình cùng lực lực lang chia ra cha lực cả tống cha và tái ở đôi chia đăng thang đôi chia ở mua là hết này ha cha chân ở dương nâng mình trong vị phi ấy chán chẳng ở lục cát tông nhưng nick nhầm cái tham bởi mật lục nâng miền ca chà nè tam ca cũ nè chà chà chẳng ở lục cát tông cái này miền bò miền bật tỏ chà dương xem rap chia chấm này giờ rom đôi chia bây giờ thì can phục mang bồn dương cột nâng rong chạm sa bật tỏ bạn ocon bạn số tivi